ានធ្វើស្វាមីដឹងតែសំណាងនុបបញ្ញរិទ្ធច្រៀងកោពីរោះពូកែទាំងការងាររកស៊ីដោយដែរប្រិយមិត្តបានស្គាល់រួចមកហើយតារាចម្រៀងប្រុសដ៏ល្បីល្បាញប្រចាំផលិតកម្មហុងមាសលោកនុបបញ្ញរិទ្ធនៅតែទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជននេះក៏ដោយសារតែកុសលសម្លេងដ៏ពីរោះរបស់លោកនេះឯងបើគិតមកដល់ពេលនេះលោកនុបបញ្ញរិទ្ធបានប្រឡូកក្នុងវិស័យសិល្បៈមកប្រមាណជា20ឆ្នាំមកហើយក្នុងនោះភាពល្បីល្បាញរបស់លោកកាន់តែសាយភាយទៅកាន់ស្រទាប់មហាជនក្មេងចាស់ប្រុសស្រីដ៏ដែលដូចគ្នានោះបាននិយាយពីអាយុវិញបច្ចុប្បន្នអ្នកកំឡោរូបនេះមានវ័យ42ឆ្នាំហើយតែបើក្រឡេកទៅមើលរូបសម្រស់វិញនៅតែក្មេងជាងវ័យស្បែកសខ្ចីដូចមណ្ឌលចេកដដែលមិនត្រឹមតែមានទេពកោសល្យផ្នែកចម្រៀងតារាប្រុសរូបនេះក៏មានជំនាញផ្នែកឌីហ្សាញផងដែរតួយ៉ាងថ្មីៗនេះលោកនុបបញ្ញរិទ្ធបានចេញមកបង្ហោះអារម្មណ៍សប្បាយរីករាយក្រោយស្នាដៃការរចនាកាបូបរបស់លោកបានចេញលក់នៅប្រទេសអ៊ីតាលីនិងកាណាដាក្នុងនោះសម្រាប់ជំនាញនេះក៏កម្រនឹងអ្នកណែបានដឹងដែរថាលោកចេះផ្នែករចនាបានយ៉ាងស្រស់ស្អាតដូចនេះបើតាមការបង្ហោះរបស់លោកនុបបញ្ញរិទ្ធបានសរសេរថាកាបូបគ្រីស្បេឡាអិចបញ្ញរិទ្ធដែលខ្ញុំឌីហ្សាញជូនក្រុមហ៊ុនអូពីយ៉ាដែលកំពុងតែដាក់លក់នៅឯប្រទេសអ៊ីតាលីសប្បាយចិត្តហើយថែមសប្បាយចិត្តមួយទៀតនោះឥឡូវនេះទៅកាណាដាមួយទៀតហើយ